រីបសួរលោកអ្នកទាំងអស់គ្នាយើងតឡប់មកវិញដើម្បីជួបគ្នានិងសិក្សាព្រះបន្ទូលរួមគ្នានៅថ្ងៃនេះខ្ញុំជឿថាព្រះបន្ទូលថ្ងៃនេះជាប្រពរសម្រាប់ជីវិតលោកអ្នកបងប្អូនទាំងអស់គ្នាដូច្នេះកុំភ្លេចរៀបបိတ်ត្រៀមសិភៅហើយត្រៀមព្រះគម្ពីរផងដែរសូមបងប្អូនទាំងអស់គ្នាចូលរួមជាមួយខ្ញុំនៅថ្ងៃនេះមុនពេលដែលយើងចាប់ផ្ដើមក្នុងការសិក្សាព្រះបន្ទូលរួមគ្នាសូមលោកអ្នកទាំងអស់គ្នាសម្រួមចិត្តដើម្បីអធិដ្ឋានជាមួយខ្ញុំ អរគុណព្រះយេស៊ូវគ្រីស្ទអរគុណដល់ពេលវេលាដែលព្រះអង្គបានប្រទានសម្រាប់ទូបង្គំអាចចូលរួមគ្នាសិក្សាព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គដែលជាព្រះសូមឲ្យព្រះបន្ទូលព្រះអង្គនៅថ្ងៃនេះជាព្រះបន្ទូលដែលចិញ្ចឹមមកពីព្រហ하តីរបស់ព្រះអង្គហើយជ្រាបចូលទៅក្នុងຈម្រៅចិត្តរបស់បងប្អូនទូបង្គំឲ្យគេយល់ពីអ្វីដែលជាបំដងចិត្តរបស់ព្រះអង្គសម្រាប់ពួកគេម្នាក់ៗព្រះអង្គដែលជាព្រះសំដឹកនាំជីវិតយើងរាល់គ្នាដើម្បីឲ្យយើងទាំងអស់គ្នាអាចដើរតាមមាគីរបស់ព្រះអង្គដល់ត្រឹមត្រូវ ក៏អោយទុព្ភង្គទាំងអស់គ្នាបានងាកទៅឆ្វេងឬងាកទៅស្ដាំតែអោយទុព្ភង្គបានដើរតាមបំងងផាតិរបស់ព្រះអង្គវិញគុណសូមអរគុណសូមថ្វាយពវេលាទាំងថ្ងៃនេះថ្វាយបដាច់ដល់ទ្រង់ក្នុងព្រះនាមព្រះម្ចាស់យេស៊ូគ្រីស្ទអាមែនដូច្នេះថ្ងៃនេះយើងនឹងចាប់ដើមសិក្សាបន្តនៅក្នុងចំពូកទី19នៃព្រះកំពីកិច្ចការទាំងអស់គ្នា នឹងនឹងឲ្យថាជំពុកទី19នេះនិយាយបន្តពីជំពុកទី18ដែលជាដំណើរបេសកកម្មទី3របស់លោកពូលដែលលោកពូលបានធ្វើដំណើរฉลองកាត់តំបានជាច្រើនហើយត្រឡប់ចូលទៅក្រុងអេប៉ូសូវិញដើម្បីឈ្មោះដំណើរបន្តទៅក្រុងយេរូសាឡឹមដូច្នេះ លោកពលបានធ្វើដំណើរនៅក្នុងមជ្ឈមបុពាកាត់តាមកាលាទីស្រុកកាលាទីព្រីគានិងឆ្លងកាត់ស្រុកក្រុងអេពីសូហើយធ្វើដំណើរទៅក្រុងយេរូសាឡិមយើងសិក្សាទាំងអស់គ្នាចូលរួមទាំងអស់គ្នានៅក្នុងកំពីកិច្ចការចម្ពោះទី19នៅក្នុងកិច្ចការចម្ពោះទី19ខទី1 បានចែងថាពេលនោះលោកអប៉ូលុសនៅក្រុងកូរិនថូសលោកពូលបានឆ្លងកាត់តំបន់គពងរៀបធ្វើដំណើរមកដល់ក្រុងអេភីសូសលោកក៏ជួបសិស្សខ្លះហើយសួរថាកាលបងប្អូនចាប់ផ្ដើមជឿនោះតើបងប្អូនទទួលពិធីទទួលព្រះវិញ្ញាណដល់វិសុទ្ធហើយឬនៅគេតបមកលោកវិញថា យើងមិនដដែលទាំងលឺថាមានព្រះវិញ្ញាណដល់វិសុទ្ធផងលោកពូលសួរគេថាដូច្នេះតើបងប្អូនទទួលពិធីជ្រមុជទឹកណាគេតបថាទទួលពិធីជ្រមុជទឹករបស់លោកយ៉ូហានលោកពូលក៏មានប្រសាសន៍ថាលោកយ៉ូហានបានធ្វើពិធីជ្រមុជទឹកឲ្យអស់អ្នកដែលកែប្រែចិត្តគំនិតទាំងមានប្រសាសន៍ប្រាប់ ប្រជាជនឲ្យជឿលើព្រះអង្គដែលយាងមកក្រោយលោកគឺលោកយោលោកគឺព្រះយេស៊ូនេះហើយដូច្នេះយើងមើលពេលដែលលោកបូលបានធ្វើដំណើរដល់ក្រុងអេភីសូសហើយលោកបានជួបនឹងសាវក12នាក់ដែលជាសិស្សរបស់លោកអប៉ូលុសយើងដឹងហើយថាលោកអប៉ូលុសជឿព្រះយេស៊ូគ្រីស្ទតាមរយៈលោកយ៉ូហាន baptiste ដូច្នោះ ਲੋ កបាន ਲੋ កគឺជាមនុស្សម្នាក់ដែលពូកែនៅក្នុងការផ្សាយដំណឹងល្អនិងបំរៀនអំពីព្រះបន្ទូលព្រះជាម្ចាស់ប៉ុន្តែលោកគ្រាន់តែដឹងពីពិធីជ្រមុជទឹករបស់លោកយ៉ូហានបណោះហើយពេលដែលលោកប៉ុលបានជួបសិស្សទាំង12របស់លោកអប៉ូលុសលោកបានសួរគេថាតើអ្នករាល់គ្នា បានតតួពិធីជ្រមុជក្នុងព្រះវិញ្ញាណដ៏ពិសិដ្ឋហើយឬនៅពួកគេឆ្លើយទៅលោកពូលថាខ្ញុំមិនដ ਾਇ លឺវិធីជ្រមុជនៅក្នុងព្រះវិញ្ញាណដ៏ពិសិដ្ឋទេចុះលោកតតួពិធីជ្រមុជទឹកណាពួកគេឆ្លើយថាខ្ញុំតតួពិធីជ្រមុជទឹករបស់លោកយ៉ូហានលោកពូលបានណែនាំទៅសិស្សទាំង12របស់លោកអប៉ូឡូស ដើម្បីប្រាប់គេយ៉ាងច្បាស់ថាពិធីជំនួយទឹករបស់លោកយ៉ូហានអតន់គ្រប់គ្រាន់នៅឡើយទេលោកត្រូវធ្វើពិធីជំនួយទឹកដោយនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទពីព្រោះពិធីជំនួយទឹករបស់លោកយ៉ូហានក្រឹមតើជាពិធីដែលរៀបចំនៃការកែប្រែចិត្តគំនិតប៉ុណ្ណោះប៉ុន្តែពិធីជំនួយទឹករបស់ព្រះយេស៊ូវគ្រីស្ទជាពិធីជំនួយ ដើម្បីទទួលបានជីវិតថ្មីគឺការផ្លាស់ប្រែជាថ្មីដូចនេះលោកពូលប្រាប់ទៅសិស្សរបស់លោកអាប៉ូលុសថាលោកអ្នកមិនទាន់គ្រប់គ្រាន់នៅឡើយនៅពេលដែលលោកអ្នកគ្រាន់តែជ្រមុជទឹករបស់លោកយ៉ូហានពីព្រោះលោកយ៉ូហានបានប្រាប់ថាខ្ញុំមកដើម្បីរៀបចំផ្លូវថ្វាយព្រះអង្គម្ចាស់អាមែនលោកធ្វើពិធីជ្រមុជទឹកឲ្យគេដើម្បីឲ្យគេកែប្រែចិត្តគំនិត ហ <laughs> ើយរងចាំព្រះជាម្ចាស់ព្រះមេស៊ីយាងមកដើម្បីឲ្យគេអាចមានជីវិតដែលផ្លាស់ប្រែនៅក្នុងជីវិតរបស់ពួកគេគឺទទួលបានជីវិតអកលជេនិចនៅពីសារក្រិចពេលដែលយើងនិយាយពាក្យថាជីវិតមានពាក្យពីរដែលនៅក្នុងនោះមួយយើងហៅថា바이오스 ដែលមកពាក្យថា biology ពាក្យថា bios មានន័យថា natural life គឺជីវិតធម្មជាតិរបស់យើងជើងកើតមកដូចចឹងយើងសិក្សាអំពីជីវិត bios ណាឬ biology យើងសិក្សាពីជីវិតធម្មជាតិដែលកើតមកដល់ឯងបន្តតែមានពាក្យមួយទៀតមកពីភាសាក្រិចជាងហៅថា zoe បែប zoe គឺសម្ដៅទៅលើជីវិតដែរប៉ុន្តែសម្ដៅទៅលើជីវិតដែលមានជីវិតអកតជេនិចដូច្នេះពាក្យថា Zoe គឺខុសពីពាក្យថា Bios ពីព្រោះ Bios សម្ដៅគ្រាន់តែជីវិតធម្មជាតិរបស់យើងគោលដៅនៃជីវិតធម្មជាតិរបស់យើងកើតមក enjoy នៅលើពិភពលោកនេះបន្ទាប់មកស្លាប់ហើយ ចូលទៅក្នុងបੰងភ្លើងនេះគឺជា BIOS ជាជីវិតធម្មជាតិរបស់យើងផ្ទាល់ប៉ុន្តែពេលដែលព្រះយេស៊ូវគ្រីស្ទយាងមកថាខ្ញុំមកដើម្បីឲ្យលោកអ្នកមានជីវិតហើយលោកអ្នកមានជីវិតអស់កលជានិច្ចគឺមិនត្រូវឲ្យលោកអ្នកវិនិច្ឆ័យនោះឡើយអ្នករកគ្នាវិនិច្ឆ័យនោះឡើយមានន័យថាខ្ញុំបានដកអ្នកចេញពី BIOS ដកអ្នកចេញពីជីវិត ដែលនឹងត្រូវវិនាសចុងក្រោយតែខ្ញុំឲ្យអ្នកមានជីវិតអកុសលជំនិកគឺ joy គឺជាជីវិតអកុសលជំនិកដូច្នេះការជំនួយទឹករបស់លោកយ៉ូហានក្រាន់តែជាការជំនួយទឹកដែលរៀបចំខ្លួនដើម្បីរងចាំព្រះយេស៊ូវគ្រីស្ទជាការជំនួយទឹក បញ្ញាញអំពីការកែប្រែចិត្តគំនិតរងចាំព្រះសង្គ្រោះដែលយឺមកឯការជំនួយទឹករបស់ព្រះយេស៊ូវគ្រីស្ទអញ្ចឹងបានជាយើងជំនួយទឹកដែលនៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទគឺជាការជំនួយទឹកដែលតទួលជីវិតថ្មីព្រះយេស៊ូវមានព្រះទួលទៅលោកនីកដេមថាបើអ្នកមិនកើតជាថ្មីទេអ្នកមិនអាចចូលទៅបរិជាណាចក្ររបស់ព្រះជាម្ចាស់បានទេ ពេលដែលយើងបានជីវិត Joy មានន័យថាផ្នែកខាងក្នុងរបស់យើងចាប់ផ្ដើមផ្លាស់ប្រែយើងផ្លាស់ប្រែជាថ្មីមិនមែននៅធម្មតានៅចាស់ទៀតទេជីវិតរបស់យើងនឹងរសតាមព្រះបន្ទូលរបស់ព្រះជិមចាស់មិនរសតាមរបៀបលោកីនេះទៀតនោះឡើយដូច្នេះពិធីជំនួយទឹករបស់ព្រះយេស៊ូវគ្រីស្ទគឺជាពិធីជំនួយទឹកដែលធ្វើឲ្យជីវិតរបស់យើង ផ្លាស់ប្រែទៅជាថ្មីនៅក្នុងជីវិតរបស់យើងផ្ទាល់អស់អ្នកដែលទទួលពិធីជំនឹកទឹកហើយលោកពូលបានប្រាប់ថាពួកគេត្រូវទទួលព្រះវិញ្ញាណដ៏វិសុទ្ធវាសំខាន់ណាស់ដែលមនុស្សម្នាក់ៗដែលទទួលពិធីជំនឹកទឹកហើយឬក៏ជឿលើព្រះជាម្ចាស់គេត្រូវទទួលព្រះវិញ្ញាណដ៏វិសុទ្ធដើម្បីឲ្យ គេមានព្រះវិញ្ញាណនៅក្នុងខ្លួនដើម្បីឲ្យគេអាចយល់កាន់តែច្បាស់អំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ដើម្បីឲ្យព្រះវិញ្ញាណអាចជួយដឹកនាំជីវិតរបស់គេឲ្យដើរទៅតាមមាក ிய ាដ៏ត្រឹមត្រូវរបស់ព្រះជាម្ចាស់ពីព្រោះនៅលើโลกនេះគ្មានឈ្មោះណាមួយដែលព្រះជាម្ចាស់បទានឲ្យដើម្បីសង្គ្រោះមនុស្សទេ ក្រៅពីព្រះនាមព្រះយេស៊ូវគ្រីស្ទដូច្នេះលោកយ៉ូហានបាបទីសបានមកជាមុជទឹកក្រំតែជាការកែប្រែចិត្តគំនិតតែព្រះយេស៊ូវជាមុជទឹកដើម្បីឲ្យមនុស្សបានផ្លាស់ប្រែជាថ្មីឬមានគំនិតថ្មីនៅក្នុងសភុយយ៉ូហានចំពុកទី2សភុយកិច្ចការចំពុកទី4ខទី12ក្នុងនោះបានចែងថាក្រៅពីព្រះយេស៊ូវគ្មាននរណាម្ដងអាចសង្គ្រោះមនុស្សបានទាល់តែសោះ ប្តិតក្រៅត្បិតនៅក្រៅមេឃនេះព្រះជាម្ចាស់ពុំបានប្រទាននាមណាមួយផ្សេងទៀតមកមនុស្សដើម្បីសង្គ្រោះយើងនោះឡើយក្រៅពីព្រះយេស៊ូវគ្រីស្ទគ្មាននាមណាអាចសង្គ្រោះមនុស្សលោកបាននោះឡើយក្រៅពីព្រះយេស៊ូវគ្រីស្ទគ្មាននាមណាអាចឲ្យជីវិតថ្មីមកយើងបាននោះឡើយមានតែព្រះយេស៊ូវគ្រីស្ទមួយគត់ដែលអាចឲ្យជីវិតថ្មី គ <pad> ឺឲ្យជីវិត Zoe មកដល់យើងទៅគ្នាដើម្បីឲ្យយើងត្រៀមនឹងទទួលជីវិតអកលជនិតឥឡូវយើងមើលចំណុចទី2លោកពូលបានបង្រៀនសាសរបស់លោកអប៉ូលុសទាំង12ព្រមទាំងសាសយូដាដែលនោះនៅក្នុងក្រុមអេពីសូប៉ុន្តែពេលដែលលោកចាប់ដើមបង្រៀននោះ មានមនុស្សជាច្រើនដែលមិនព្រមទទួលសេចក្តីបង្រៀនរបស់លោកពូលគឺយើងមើលនៅក្នុងខទី8រហូតទៅដល់ខទី10គេបដិសេធសេចក្តីបង្រៀនរបស់លោកពូលផ្ទាល់ដូច្នេះហើយបានជាលោកពូលចាប់បដាមញែកសិស្សទាំង12របស់លោកអប៉ូលុសដើម្បីយកគេទៅបង្រៀននៅកន្លែងផ្សេង ពីព្រោះមនុស្សជាច្រើនគាក់លើដំណឹងល្អប៉ុន្តែគារមិនបានត្រៀមចិត្តឬក៏ភាពរឹងជាចេះរបស់មនុស្សដែលធ្វើឲ្យគេមិនអាចទទួលដំណឹងល្អបានបើយើងមើលនៅក្នុងសភុមัทថាយជំពូកទី7ខទី6ព្រះយេស៊ូវមានព្រះបន្ទូលថាកុំបោះអ្វីដែលពិសិដ្ឋត្រូវឲ្យអ្នកដែលមិនព្រមទទួល ពួកគេនឹងជន់ឈ្លីអវ័យដែលពិសិដ្ឋនោះពេលណាដែលមនុស្សមានចិត្តរឹងជាចេះពេលដែលមនុស្សមានចិត្តបាស់បាវពេលដែលមនុស្សមិនបើកចិត្តសម្រាប់ដំណឹងល្អពួកគេមិនអាចទទួលដំណឹងល្អនោះបាននោះទេលោកពលបានប្រាប់យើងយ៉ាងច្បាស់ថាយើងមិនអាចចំណាយពេលជាមួយពួកអ្នកដែលមិនព្រមទទួលការទាំងអស់នោះបាននោះឡើយវាធ្វើឲ្យយើង ខាតពេលវេលាធ្វើឲ្យយើងអស់កម្លាំងហើយធ្វើឲ្យពួកគេយកដំណឹងល្អទៅជន់ឆ្លីទៅជន់ឆ្លីដូច្នេះលោកពូលបានញែកសិស្សទាំងអស់របស់លោកអប៉ូលុសដើម្បីចែកចាយទៅដល់ពួកគេនៅកន្លែងផ្សេងទៀតលោកបាននាំពួកគេទៅសាលាទីរ៉ាណុសដើម្បីពង្រៀនពួកគេដាច់តឡៃ ដើម្បីឲ្យគេអាចទទួលព្រះបន្ទូលដ៏ពិតរបស់ព្រះយេស៊ូវគ្រីស្ទខ្ញុំនឹងអានជូនលោកអ្នកបងប្អូននៅក្នុងសភៅម៉ាថាយជំពូកទី13ខរទី58នៅទីនោះព្រះយេស៊ូវបានធ្វើការអស្ចារ្យលាយព្រោះគ្មាននរណាឈ្មោះពីដែលមនុស្សមិនឈ្មោះ ព្រះយេស៊ូវគ្រីស្ទត្រង់ក៏មិនបានធ្វើការអចារ្យអីដែរព្រះយេស៊ូវលោកបូលក៏មិនបានចែកចាយទៅដល់ពួកអ្នកដែលមិនព្រមទទួលដំណឹងល្អតែលោកបានចែកចាយដល់អស់អ្នកដែលទទួលដំណឹងល្អវិញពីព្រោះពួកគេបើកចិត្តហើយគេចាំទទួលព្រះបន្ទូលរបស់ព្រះនៅក្នុងជីវិតតើយើងគួរតបបោះបង់ចោលពួកគេទាំងអស់នោះឬយ៉ាងណា តាមពិតលោកពលមានពេលកំណត់របស់លោកផ្ទាល់លោកមិនអាចចំណាយពេលជាមួយពួកគេដោយពួកគេមិនព្រមទទួលនោះឡើយពីព្រោះការដែលចំណាយពេលដែលមនុស្សមិនព្រមទទួលធ្វើឲ្យលោកពលបាត់បង់ឱកាសដើម្បីចៃច່າຍតរដល់អស់អ្នកដែលទទួលដំណឹងល្អយើងមើលទៅដល់ខទី11 នៅក្នុងសភៅកិច្ចការជំពូកទី19ក្រោយពីប្រព្រឹត្តកោយពីព្រឹត្តិការទាំងនោះមកព្រះវិញ្ញាណដល់វិសុទ្ធនាំលោកពូលឲ្យសម្រាប់ចិត្តទៅក្រុងយេរូសាឡិមដោយធ្វើដំណើរឆ្លងកាត់ស្រុកម៉ាស៊ីដូនស្រុកអាកៃលោកមានប្រសាសន៍ថាកាលណាទៅដល់ស្រុកនោះខ្ញុំត្រូវតែទៅក្រុងយេរូសាឡិមទៀត លោកបានចាត់សហការីរបស់លោកពីរូបគឺលោកធីម៉ូថេលោកអរ៉ាសទុសឲ្យទៅស្រុកម៉ាសេដូនមុនរីអៃលោកលោកស្នាក់នៅស្រុកអាស៊ីមួយរយៈសិនដូច្នេះពេលដែលលោកនៅក្នុងអេពីសូនោះលោកត្រូវធ្វើដំណើរឆ្លងកាត់ទៅក្រុងយេរូសាឡិមក៏ប៉ុន្តែតាមអវ័យដែលព្រះវិញ្ញាណដល់គាត់ បានបើកសម្ដែងនៅក្នុងជីវិតរបស់លោកផ្ទាល់ក៏ប៉ុន្តែដោយសារតែដំណើររបស់លោកឆ្លងកាត់ក្នុងអេពីសូនោះទើបបានលោកស្នាក់នៅក្នុងក្នុងអេពីសូនោះព្រះជាម្ចាស់បានធ្វើការតាមរយៈលោកពូលនៅកន្លែងនោះឯងពីព្រោះអស់អ្នកដែលមានបញ្ហាអស់អ្នកដែលមានជំងឺសម្បីតែកន្សែងរបស់លោកពូលប៉ះពួកគេ ឬក៏ករណាត់ដែលប៉ះលោកពូលប៉ះពួកគេពួកគេក៏បានជាពីការទាំងអស់នោះការអះចារនេះបានកើតមានឡើងនៅក្នុងស្រុកអេពីសូនោះឯងដែលធ្វើឲ្យមនុស្សជាច្រើនអាចឃើញអំពីការអះចារដែលព្រះជិមចាស់ធ្វើតាមរយៈជីវិតរបស់លោកពូលគឺដោយសារតែលោកពូលបានបំពេញសេចក្តីស្រឡាញ់របស់លោកចម្ពោះអ្នកក្រុងអេពីសូ ដូចជាការអស្ចារដែលកើតមានឡើងនេះគឺចេញពីសេចក្តីស្រឡាញ់ដែលលោកពូលមានចំពោះអ្នកក្រុងអេពីសូ។នឹងទទួលបានដោយអ្នកដែលជឿលើដំណឹងល្អដែលលោកពូលបានផ្សព្វផ្សាយទៅពួកគេតត។លោកពូលបានទទួលព្រះវិញ្ញាណដ៏ពិសិដ្ឋ។ព្រះវិញ្ញាណដ៏ពិសិដ្ឋបានធ្វើការតាមរយៈលោកផ្ទាល់ដើម្បីចែកចាយ អាចារ្យទៅដល់អ្នកដែលនៅជុំវិញលោកផ្ទាល់ដើម្បីបង្ហាញយ៉ាងច្បាស់ថាព្រះជាម្ចាស់កំពុងតែធ្វើការនៅក្នុងជីវិតរបស់លោកយើងដល់គ្នាយើងមានព្រះវិញ្ញាណដ៏វិសុទ្ធព្រះយេស៊ូវមានព្រះបន្ទូលប្រាប់យើងយ៉ាងច្បាស់មុនពេលដែលព្រះអង្គបានចាកចេញពីโลกនេះទៅនៅក្នុងសភៅយ៉ូហានចំពុកទី16 ព្រះអង្គថាពីដែលខ្ញុំចាញ់ទៅខ្ញុំនឹងបញ្ជូនព្រះមួយយើងហៅថាព្រះដ៏ជួយការពីមកគុកនៅក្នុងជីវិតរបស់អ្នករាល់គ្នាព្រះអង្គនឹងបង្ហាញពីសក្តិពិទ្ធនៅក្នុងជីវិតរបស់អ្នករាល់គ្នាព្រះអង្គនឹងបង្រៀនអ្នករាល់គ្នាព្រះអង្គនឹងបើកសម្ដែងអ្វីដែលជាបំណងផាទីរបស់ព្រះជាម្ចាស់សម្រាប់អ្នករាល់គ្នាហើយព្រះអង្គក៏ធ្វើការនៅក្នុងជីវិតរបស់អ្នករាល់គ្នាដែរ ដូចនេះព្រះវិញ្ញាណដ៏បរិសុទ្ធព្រះអង្គនឹងរំលឹកយើងព្រះអង្គនឹងបំរៀនសេចក្តីពិតទាំងប៉ុន្មានដែលនៅក្នុងជីវិតរបស់យើងតောបើយើងគ្មានព្រះវិញ្ញាណដ៏បរិសុទ្ធយើងក៏មិនអាចជុលពីបំណងផាតិរបស់ព្រះជាម្ចាស់បានពីព្រោះព្រះអង្គគឺជាព្រះវិញ្ញាណរបស់ព្រះជាម្ចាស់ដែលបើកសម្ដែងនៅក្នុងចិត្តកំណត់របស់យើងម្នាក់ៗត្រូវតទួព្រះវិញ្ញាណដ៏បរិសុទ្ធ ដើម្បីឲ្យព្រះអង្គបានបើកសម្ដែងនៅក្នុងចិត្តគំនិតរបស់យើងមានមនុស្សជាច្រើនដែលស្មៀនព្រះវិញ្ញាណនៅក្នុងជីវិតរបស់គេដែលมันបានបើកសម្ដែងពីសក្តិពិតនៅក្នុងជីវិតរបស់គេដែលធ្វើឲ្យគេយល់ខុសអំពីព្រះបន្ទូលរបស់ព្រះជាម្ចាស់វាចាំបាច់ណាស់ដែលយើងត្រូវការព្រះវិញ្ញាណដល់សុទ្ធដែលយើងត្រូវមានព្រះវិញ្ញាណដល់សុទ្ធដើម្បីបើកសម្ដែងនៅក្នុងជីវិតរបស់យើង ឲ្យយើងអាចធ្វើកិច្ចការទៅតាមបំណងប្រハតិរបស់ព្រះជាម្ចាស់ពេលដែលលោកពូលជួយដឹកឲ្យសិស្សទាំង12របស់លោកអប៉ូលុសលោកក៏បានដាក់ដៃឲ្យអាទិដ្ឋានទៅលើពួកគេព្រះវិញ្ញាណរបស់គាត់ក៏ចាប់ដើមបំពេញនៅលើជីវិតរបស់គេដើម្បីជួយពួកគេឲ្យគេយល់ស្របតាមបំណងប្រハតិរបស់ព្រះជាម្ចាស់ប៉ុន្តែ បងយើងមើលនៅខលបន្ទាប់ទៀតនៅក្នុងខលទី23បានចែងថានៅក្រៀនោះមានកើតបះបោមានកើតកាបះបោមួយយ៉ាងធំយ៉ាងខ្លាំងព្រោះតែមេគារបស់ព្រះអង្គម្ចាស់មានជាងចម្លាក់ឈ្មោះម្នាក់ឈ្មោះ Demetres ដែលធ្វើរូបព្រះវិហាររបស់ព្រះនាង Dian ព <San> ីប្រា ហើយគាត់បានផ្ដល់កំរៃជាច្រើនដល់ពួកកូនជៀងគាត់បានប្រមូលកូនជៀងរបស់គាត់និងអស់អ្នកដែលមានមុខងាររបរដូចគ្នាដែររួចពូលថាបងប្អូនអើយបងប្អូនជ្រាបស្រាប់ហើយថាយើងបានរស់ស្រួលក៏ដោយសារតែមុខរបរនេះហើយបងប្អូនក៏បានធ្វើឃើញ បានលឺដែរថាឈ្មោះពូលបានបញ្ចុះបបញ្ចូលនាមមហាជនឲ្យទៅតាមគាត់មិនត្រឹមតែនៅក្នុងអេពីសូដនេះប៉ុណ្ណោះទេគឺសឹងតែពេញស្រុកអាស៊ីទាំងមូលថែមទៀតផងដោយពូលថាព្រះរូបព្រះដែលធ្វើដោយដៃមនុស្សមិនមែនជាព្រះឡើយកាលនេះមិនត្រឹមតែបន្ថៅ បន្ទាបមុខរបររបស់យើងប៉ុណ្ណោះទេគឺខ ෑම ទាំងធ្វើឲ្យព្រះវិហារនៃព្រះនាងឌីអានដកប្រសើរឧត្តមរបស់យើងត្រូវរលាយលោកដេមេទ្រីសគឺជាជាងស្មັດជាងធ្វើរូបសំណាកឲ្យលោករស់នៅក្នុងក្រុងអេពីសូសលោកបានធ្វើមុខរបរនេះយូរហើយ ប្រកបមុខរបរធ្វើរូបសំណាកនេះយុហើយដើម្បីឲ្យមនុស្សទាំងអស់អាចថ្វាយបង្គំរូបសំណាកនេះឯងដូច្នេះពេលដែលលោកពូលមកដល់លោកពូលបានបង្រៀនពួកគេឲ្យយល់យ៉ាងច្បាស់អំពីព្រះជាម្ចាស់ធ្វើឲ្យមនុស្សទាំងអស់បានងាកចេញពីការថ្វាយបង្គំបែបនោះឯងពេលនោះហើយដែលធ្វើឲ្យមុខរបរលោកដេមេត្រីស នឹងកូនជាងរបស់លោកត្រូវជួបនឹងឧបសគ្គលោកចាប់ផ្ដើមខឹងនឹងលោកពូលយ៉ាងខ្លាំងដោយសារតែមុខរបររបស់លោកត្រូវបានខាតបង់លោកមិនអាចបកបមុខរបរនោះបន្តទៅទៀតបានអញ្ចឹងហើយបានជិះលោកចាប់ផ្ដើមនាំមនុស្សជាច្រើនដើម្បីបះបោប្រឆាំងជាមួយនឹងលោកពូលពីព្រោះតែ លោកបាត់បងចំនួនបាត់បងមុខរបររបស់លោកផ្ទាល់ហើយធ្វើឲ្យលោកមិនអាចរស់បានស្រួលដូច្នេះលោកដេមេត ري សចាប់បដាំបបោមនុស្សជាច្រើនដើម្បីឲ្យបះបោប្រឆាំងជាមួយនឹងលោកពូលយើងដឹងប្រកាសថាសេចក្តីលោកណាមមកឲ្យមនុស្សចាប់ដ้าม អាត្មានិយមពេលដែលមនុស្សមានចិត្តលោភលន់មនុស្សក៏ចាប់ដាវមានចិត្តអាត្មានិយមនៅក្នុងជីវិតគេបើគ្មានសក្តីលោភក៏គ្មានចិត្តអាត្មានិយមដែរទូម្បីជាលោកដេមេត ري សឃើញអំពីអវ័យដែលព្រះជាម្ចាស់ធ្វើនៅក្នុងក្រុងអេពីសូឃើញអំពីការអស្ចារ្យដែលព្រះជាម្ចាស់ធ្វើនៅក្នុងក្រុងអេពីសូក៏ប៉ុន្តែលោកដេមេត ري ស มันបានខ្វល់អំពីការទាំងអស់នោះទេมันបានខ្វល់អំពីការព្យាបាលដែលព្រះជាម្ចាស់ទ្រង់បានព្យាបាលមនុស្សទាំងឡាយมันបានខ្វល់អំពីការដែលព្រះជាម្ចាស់ទ្រង់បានប្រុសមនុស្សទាំងឡាយឲ្យបានរួចផុតពីចំណងនៃអរិយมันបានខ្វល់អំពីព្រះបន្ទូលដ៏ពិតដែលចាយចាយទៅឲ្យមនុស្សហើយធ្វើឲ្យមនុស្សរស់នៅក្នុងសេចក្តីសុចរិតมันបានខ្វល់ពីទាំងអស់នោះទេ តែអវ័យដែលលោកដេមេត្រីសខ្វាល់គឺចំណូលនៅក្នុងក្រមគ្រួសាររបស់លោកនិងប៉ាពួករបស់លោកផ្ទាល់ការតោងនោះហើយដែលធ្វើឲ្យលោកដេមេត្រីសចិត្តលោកលຸນនឹងនាំឲ្យលោកដេមេត្រីសមានចិត្តអាត្មានិយមការអាត្មានិយមរបស់លោកដេមេត្រីសធ្វើឲ្យលោកដេមេត្រីសចាប់ផ្ដើមបះបោប្រឆាំងជាមួយព្រះជាម្ចាស់ បះបោប្រឆាំងនឹងអវ័យដែលលោកពូលធ្វើប៉ុន្តែលោកភ្លេចគិតថាការបះបោនោះគឺជាការបះបោដែលប្រឆាំងជាមួយនឹងព្រះជាម្ចាស់ពីព្រោះលោកពូលបានផ្សាយដំណឹងល្អអំពីបរិជាណាចៈរបស់ព្រះតែលោកដេមេត្រីសមិនបានទទួលយកការទាំងអស់នោះទេលោកបាយជាចង់នាំមនុស្សឲ្យនៅតែថ្វាយបង្គំ ព្រះនាងឌៀអានគេអាចហៅមួយទៀតហៅថាអាធរមីសជាភាសាក្រិចអាចហៅថាអាធូមីសដែលមានន័យថាព្រះនៃប្រចាំគឺជាសម្ដៅទៅលើរូបសំណាកសត្រីដែលគេហៅថាព្រះនៃព្រះច័ន្ទអត់ឯងលោកដេមេទ្រីសយកប្រា ឬក៏យកថ្មខ្មៅដើម្បីមកឆ្លាក់ធ្វើរូបព្រះនោះហើយលើកឲ្យមនុស្សទាំងឡាយដែលគោរពព្រះនាងឌីអានដើម្បីឲ្យពួកគេថ្វាយបង្គំរូបសំណាក់នោះឯងប៉ុន្តែពីដែលលោកពូលមកលោកបានធ្វើឲ្យលោកដេមេទ្រីសបាត់បង់ចំណូលបាត់បង់មុខរបររបស់លោកផ្ទាល់ នេះហៅជាហិតដែលធ្វើឲ្យលោកដេមេទ្រីសបះបោប្រឆាំងនឹងលោកពូលយើងមើលនៅក្នុងសភិយសិទ្ធចម្ពោះទី28ខកទី25បានចែងថាអ្នកមានចិត្តលោកលុនរមែងបង្កចំនួនរីឯអ្នកដែលផ្ញើជីវិតលើព្រះអមចាស់តែងតែបានចម្រើនឡើងក្នុងសភិយសិទ្ធបានចែងថាអ្នកដែលមានចិត្តលោកលុនតែងតែបង្កចំនួនពីព្រោះគេត្រូវការ លុយគេត្រូវការសម្បត្តិតែគេមិនត្រូវការសិក្តិដីពិតនោះទេហើយគេក៏មិនត្រូវការសិក្តិដីសច្ចរិតដែរអញ្ចឹងលោកដេមត្រីសមិនត្រូវការសិក្តិដីពិតមិនត្រូវការសិក្តិដីសច្ចរិតតែលោកដេមត្រីសត្រូវការលុយជាចាំបាច់ដូច្នេះតែធ្វើឲ្យលោកដេមត្រីសចាប់ដើមបះនាំមនុស្សបះបោប្រឆាំងជាមួយនឹងលោកពូផ្ទាល់ ក្នុងសភៅរោមចម្ពុះទី8ខ5និង6បានចែងថាត្បិតអ្នកណាដែលយោសតាមសនិស័យលោកិយគិតតែពីអវ័យដែលតេកតងនឹងលោកិយរីឯអ្នកយោសតាមព្រះវិញ្ញាណគិតតែពីអវ័យដែលតេកតងនឹងព្រះវិញ្ញាណការគិតខាងលោកិយនាំឲ្យស្លាប់រីឯការគិតខាងព្រះវិញ្ញាណនាំឲ្យមានជីវិតនិងមានសេចក្តីសុខសាន្តវិញ លោកពលបាននាំមកនៅជីវិតចម្រុងចម្រើនសម្រាប់មនុស្សទាំងអស់នាំមកនៅជីវិតដែលប្រកបទៅដោយសេចក្តីសុខសាន្តប៉ុន្តែលោកដេមេត ري សមិនបានគិតអំពីការទាំងអស់នោះទេលោកដេមេត ري សគិតអំពីសេចក្តីសុខសាន្តសម្រាប់ក្រុមកសិការគិតអំពីទ្រព្យសម្បត្តិ គិតអំពីលុយសម្រាប់ក្រុមគ្រួសារប៉ុន្តែមិនបានគិតអំពីអ្នកដទៃនោះឡើយការដែលនាំឲ្យចិត្តតាកាដែលបណ្ដាលឲ្យចិត្តលោបលន់ធ្វើឲ្យមនុស្សគិតតែពីខ្លួនឯងមនុស្សមិនគិតអំពីអ្នកដទៃផ្សេងទៀតពីព្រោះការលោបលន់ធ្វើឲ្យមនុស្សចង់បានសម្រាប់តែខ្លួនឯងមិនមែនគិតអំពីអ្នកដទៃផ្សេងទៀតនោះទេ បណ្ដាការនោះហើយកពីបានចាយយ៉ាងច្បាស់ថាបើអ្នកស្រឡាញ់ប្រាក់ឬក៏ស្រឡាញ់អវ័យដែលលោកគៃនេះផលិតផលគឺទទួលបាននៅសិក្រៃស្លាប់ពីព្រោះការស្រឡាញ់ប្រាក់ជារឹសគល់នៃអំពើបាបគ្រប់ប្រភេទយ៉ាងអញ្ចឹងហើយបានជាលោកមួយដេមទ្រីស សុកចិត្តនោមមនុស្សជាច្រើនទាំងមិនស្គាល់ទទួលស្គាល់សក្តិពិតទាំងមិនទទួលស្គាល់ភាពសច្ចរិតហើយនាំគេបះបោប្រឆាំងជាមួយនឹងលោកពូលនៅពេលនោះអាចសុំការពារចិត្តកំណត់របស់យើងដល់គ្នាពីព្រោះក៏ពីបានចែកថាចិត្តកំណត់របស់យើងយ៉ាងណាជីវិតរបស់យើងក៏យ៉ាងនោះដែរបើចិត្តកំណត់របស់យើង កិត្តពីអ្វីដែលមិនល្អជីវិតរបស់យើងនឹងទៅជាមិនល្អបើកិត្តចិត្តគំនិតរបស់យើងកិត្តតែពីលោកិយយើងនឹងរស់បានប្រៀបបាននឹងលោកិយនេះឯងយើងនឹងស្លាប់ទៅដូចជាលោកិយដែរដូច្នេះត្រូវការពីចិត្តគំនិតរបស់យើងខ្លួនសូមបីតែយើងជាគ្រឹបបូសាទក៏ត្រូវការពីចិត្តគំនិតរបស់យើងដែរសូមឲ្យព្រះជាម្ចាស់បានដឹកនាំចិត្តគំនិត តោះបងលោកអ្នកទាំងអស់គ្នាឲ្យរួមស្របតាមព្រះបន្ទូលរបស់បងផ្ទាល់មុនពេលបិជាបនេះខ្ញុំចង់អធិដ្ឋានសម្រាប់លោកអ្នកទាំងអស់គ្នាយើងដឹងហើយថាឥឡូវនេះបញ្ហាជំងឺมันតំស្រាក់ស្រាននៅឡើយទេយើងពិតជាចង់មានការថ្វាយបង្គំរួមគ្នាដែលឃើញមុខទល់នឹងមុខ យើងអាចយើងពិតជាចង់រួបរមគ្នាចូលមកក្នុងព្រះដំណាក់របស់ព្រះជាម្ចាស់ថ្វាយបង្គំជាមួយគ្នាប៉ុន្តែដោយសារបញ្ហាជំងឺរាតត្បាតនេះយើងមិនអាចធ្វើបានយើងសង្ឃឹមថាលោកអ្នកទាំងគ្នានៅតែបន្តមើលតាមអនឡាញបន្តរីករាយជួបជុំគ្នាតាមអនឡាញហើយសូមចូលរួមអធិដ្ឋានសូមឲ្យជំងឺនេះបានរំលងផុតទៅ សូមឲ្យយើងអាចជួបរួមគ្នាហើយអធិដ្ឋាននិងស្ដាប់ព្រះបន្ទូលនៅក្នុងដំណាក់របស់ព្រះជិមចាស់រួមគ្នាដូច្នេះសូមសម្រួមចិត្តអធិដ្ឋានជាមួយខ្ញុំអរគុណព្រះយេស៊ូវគ្រីស្ទអរគុណសម្រាប់ពេលវេលាដែលមានម្លាយដែលព្រះអង្គបានបន្ទានសម្រាប់យើងថ្នាក់គ្នាឲ្យយើងជួបរួមគ្នាដើម្បីសិក្សាអំពីព្រះបន្ទូលរបស់ព្រះអង្គព្រះអង្គដែលជាព្រះដែលមានពិសេសសម្រុងនៅជាមួយទូបង្គំម្នាក់ម្នាក់ហើយដឹកនាំជីវិតទូបង្គំម្នាក់ម្នាក់ សូមព្រះអង្គបានដាក់ប្រោះនៅលើបងប្អូនទូមគុំការពៀគេពីបញ្ហាការពៀគេពីជំងឺរាតត្បាតការពៀគេអំពីគ្រោះកាចទាំង lain ដែលកើតមានឡើងប៉ុន្តែថែរក្សាគេឲ្យប្រទៀនពោដល់បងប្អូនទូមគុំព្រះអង្គដ៏ជាព្រះសូមឲ្យចិត្តកម្រិតបកគេនៅតែស្វាយទៅដល់ព្រះអង្គគ្រប់ទាំងកិច្ចការទាំងអស់សូមឲ្យបងប្អូនទូមគុំនៅតែសរសើរតម្កើងទៅដល់ពរនាមទ្រង់ដ៏ជាព្រះដែលមានព្រះចេស្តា គន់សូមអបគុណសូមថ្វាយពេលវេលានេះសូមថ្វាយបងប្អូនទុំកុំថ្វាយផ្ដាច់ដល់ទ្រង់ក្នុងព្រះនាមព្រះម្ចាស់យេស៊ូគ្រីស្ទអាមែនសូមព្រះអង្គបទានពរលោកអ្នកប្អូនគ្នាសូមកំផ្លិចជួបគ្នាសប្បាដាក់ក្រោយទៀត